បាទសួស្តីបងប្អូនសិក្សានៅសិស្សទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះយើងមករៀនស្រៈផ្សំភាសាអង់គ្លេសរបស់យើងមួយទៀតគឺរៀនអំពីស្រៈផ្សំនោះគឺ IAN ស្មើនឹង IN បាទស្មើនឹង IN យើងប្រកបទៅនឹងព្យញ្ជនៈរបស់យើងបានជាពាក្យបាទហើយយើងប្រែជាភាសាខ្មែរឲ្យចេះទាំងអស់គ្នាបាទអញ្ចឹងនេះគឺ Cambodian បាទ Cambodian D នេះ IAN គឺ IN អញ្ចឹង Cambodian យើងប្រែថាជនជាតិកម្ពុជាហើយពាក្យមួយទៀតគឺ Indian គឺប្រែថាជនជាតិឥណ្ឌាពាក្យមួយទៀតគឺ Parisian បាទ Parisian យើងប្រែថាជនជាតិប៉ារីសមួយទៀតគឺ Italian គឺជនជាតិអ៊ីតាលីពាក្យមួយទៀតគឺ Brazilian យើងប្រែថាជនជាតិប្រេស៊ីលពាក្យមួយទៀតគឺ Canadian យើងប្រែថាជនជាតិកាណាដាយើងអានម្ដងទៀតគឺ Cambodian បាទ Cambodian ជនជាតិកម្ពុជា Indian ជនជាតិឥណ្ឌា Parisian ជនជាតិប៉ារីស Italian ជនជាតិអ៊ីតាលី Parisian ជនជាតិប្រេស៊ីល Canadian ជនជាតិកាណាដាបាទ